ានអារម្មណ៍ថាណើយហត់រឿងស្នេហ៍មិនដឹងថាខ្ញុំខំគេឬដោយខ្ញុំដែរសង្សារប៉ុន្មានអ្នកមិនដែលបានយូរទេបានតែប៉ុន្មានខែគេប្រែចិត្តចង់បែចង់មានមនុស្សម្នាក់ប្រាកដនឹងខ្ញុំចង់មានអ្នកយល់អារម្មណ៍ក្បែរខ្ញុំមិនប្រែមិនបាញ់ល្អគ្រប់យ៉ាងសុំតែចេញស្មុងស្នេហ៍មនុស្សបែបនឹងមានទេជួយប្រាប់ខ្ញុំផងណាសង្សារមួយខែពីរខែខ្ញុំជួបច្រើនណាស់មកហើយពេលណាវេលានាំឲ្យជួបមនុស្សដែលខ្ញុំប្រាថ្នាខ្ញុំហត់នឹងការបែកគ្នាហត់នឹងយំព្រោះស្នេហាម្ដងម្ដងទ្រាំមិនចង់បានម្ដងនិងលែងចេញតែយោតាមចិត្តម្ដងនិងលែងឲ្យជីវិតជួមតុងឥតស្រើមិនបានជួបមនុស្សស្មុងនៅម្នាក់ឯងក៏បានព្រមខ្ញុំលែងចង់មានសង្សារមួយខែពីរខែសង្សារមួយខែពីរខែខ្ញុំជួបច្រើនណាស់មកហើយពេលណាវេលានាំឲ្យជួបមនុស្សដែលខ្ញុំប្រាថ្នាខ្ញុំហត់នឹងការបែកគ្នាហត់នឹងព្រោះយំស្នេហាម្ដងម្ដងទ្រាំចង់បានម្ដងនិងលែងចេញតែយោម្ដងនិងលែងឲ្យជីវិតជួមតុងឥតស្រើមិនជួមមនុស្សប្រកតនៅម្នាក់ឯងក៏បានព្រមខ្ញុំលែងចង់មានសង្សារមួយខែពីរខែ